ព្រះនាងសេនកោះខ្យល់ទាំងពីរសោយតែនំប៉័ងពីព្រោះមេដារបស់ព្រះនាងសេនកោះខ្យល់ទាំងពីរគ្មានប្រាក់ទិញរបស់ថ្លៃថ្លៃឲ្យព្រះនាងហូបនោះទេមានតែនំប៉័ងតែប៉ុណ្ណោះអូយហត់ណាស់អូស៊ីទៅវីដេអូមួយនេះគឺមានតែស៊ីនំប៉័ងទេបងប្អូនចានិយាយទៅម៉ែវាទិញនំប៉័ងឲ្យម្ដងវាដើរស៊ីគ្រប់កលៀនកៀនកោះគ្រប់កន្លែងស៊ីតតដេកលក់ដេកហើយក៏នៅតែស៊ីនំប៉័ងដែរអញ្ចឹងចង់ដឹងថាមានអ្វីដែលកើតឡើងខ្លះយកទៅមើលទាំងអស់គ្នាចានិយាយទៅថ្ងៃនេះគឺបង្កើតគាត់ទិញនំប៉័ងពួកវាម្ដងដល់ពេលពួកវាស៊ីនំប៉័ងទៅរីកពេញពោះទៅវាឃ្លានទៅក៏បាយទឹកដោះគោហើយបង្កើតក៏បានថត strawberry ស្អុយរលួយឲ្យខ្ញុំមើលផងដែរចាដាំអត់ដោះទេមីសេនក៏ខ្យល់ហ្នឹងវាអោបកសោបទៅនំប៉័ងហ្នឹងទេគឺអោបកសោបជាងម៉ែវាទៀតបងប្អូននិយាយទៅបង្កើតហ្នឹងគឺគេទិញនំប៉័ងឲ្យស៊ីនិយាយទៅថាសោយក្អាកក្អាយសបាយរីករាយហ្មងអូចាប្រជ្រក់គ្នាទៅវិញទៅមកបងប្អូនអើយតិចខកកឡើយឥឡូវមើល feedback បន្ទាប់ស៊ីនំប៉័ងឲ្យពោះលងកប៉ោងដោយការជីកទឹកបងប្អូនឥឡូវវាបរិយនំប៉័ងពេញផ្ទះក៏ម៉ែវាឲ្យវាប្រើបោះជូនដល់វាទៅបោះឡើងស្មៅទុនសាយតែតែវាស៊ីនំប៉័ងបរិយពេញផ្ទះបងប្អូននិយាយទៅគឺវាស៊ីប៉ុណ្ណឹងហើយវាអត់តអស់ចិត្តទេណានិយាយទៅគឺវានៅតែបកភាពចលាចលទេបងប្អូនចាអត់តប្រឡែងមាននំប៉័ងនឹងចោលទេគឺវាត្រូវធ្វើមកឲ្យបាននំប៉័ងនោះនៅក្បែរជីវិតវានំប៉័ងហ្នឹងគឺជាជីវិតទី2របស់ពួកវាតែម្ដងបានតែជា10នាទីក្រោយក៏កើតការប៉លនំប៉័ងបងប្អូនចាលងលក់ទាំងពីរស្លាប់តែម្ដងចាមីមួយអ៊ីវមីមួយដេកទៅបាត់ហើយពួកមីសេនក៏ខ្ចោលអស់នេះនេះនិយាយពីថាមួយមួយដេកលងលក់ស្រួលបងប្អូនអើយនេះដេកចំតាត់ក្តៅបចោលចូលកោះផ្ទះក៏ដឹងដែរនេះឲ្យចោលលួចតខ្ទេចហើយឥឡូវក្រោកមកវាទានំប៉័ងទេបងប្អូនផែសង្ស័យវាដេកទៅយកសាប់ស៊ីនំប៉័ងបានវាទាទៅនំប៉័ងបងប្អូនអើសាហាវហ្មងបងប្អូនចាក្រោកមកស្រួលអត់ទេគឺត្រូវតែធ្វើមិនទាងាងារនំប៉័ងនេះ ហើយបើម្នេះដេកបាត់ឯងបាត់ជើងពលលំប៉ាអត់តន់ក្រោកទេអត់តន់ដឹងខ្លួនមិនថាបងប្អូនអូចាវេទនាណាពួកមីក្មេងៗអស់នេះឥឡូវមកស៊ីនំប៉័ងមកកញ្ចក់អង្គុយធ្វើដូចខ្លួនឯងប្របាក់ចិត្តរឿងស្នេហាត្រូវប្រុសធ្វើឲ្យក្រំគ្រាបេះដូងក្រហាតែឥឡូវវាដេកស៊ីនំប៉័ងហ្នឹងទៀតនិយាយតែដឹងកាត់អីគឺវាស្នេហាមួយមីនំប៉័ងហ្នឹងខ្លាំងហ្មងនេះឥឡូវវាមកស៊ីដល់បន្ទប់មីកៃលីមីឡាន់ទៀតចាំមើលពួកមីនឹងមកវិញស្មោចរុំពេញបន្ទប់វិញមកទៅបើស៊ីនំប៉័ងស៊ីកលៀនគិនកោះគ្រប់ហ្នឹងអើយហត់ណាស់លោកអើយដល់ម៉ោងដល់ពេលដល់វេលាដែលត្រូវប្រឡែងវងពួកសត្វដែលកម្ររកឃើញមកទៀតហើយបងប្អូនអូចាមកទាំងក្រុមមកទាំងបាក់មកទាំងពួកមកទាំងគ្រួសារតែម្ដងហើយបាទមួយនេះវិញគឺជាសត្វល្មូនដែលកម្ររមានបងប្អូនចាថ្មីលំហៅអូយដូចសាចង់កម្រងឯកសារសត្វបងប្អូនអូចេះស៊ីបាយស៊ីទឹកដូចមនុស្សយើងអញ្ចឹងចេះរាំចេះអីទៀតចាំព្រោះគេត្រូវយកទៅប្រឡែងសួនសត្វដើម្បីសម្ដែងឲ្យបងប្អូនមើលចង់ដឹងថាពីសកម្មភាពពួកសត្វចលាយចលាយមានអ្វីដែលកើតឡើងខ្លះខ្ញុំនឹងទៅបង្ហាញឲ្យអ្នកទាំងអស់គ្នាមើលផងដែរចានិយាយទៅបើក្បាលវីដេអូមកពឹបចាពួកវងសត្វកំពុងតែមានការប្រឡែងគ្នាទៅវិញទៅមកលេងជាមួយនឹងច្រាដល់ថ្មីព្រោះគេដែរស្គាល់ច្រាដល់ថ្មីដល់បានលេងទៅបានមកដើមក៏ទាញបតែបតាប់គ្នាឆ្លោះគ្នាវាយគ្នាចឹងទៅក៏មានការការយំស្រែកអូចាចាញ់កឡោតចាញ់អីមួយមួយហើយអ្វីដែលដឹងគឺពីរអ្នកនេះគឺជាកូនសត្វដំរីទឹកភ្លោះបងប្អូនចាហើយមានសាក់រុយរុយដូចកូនមនុស្សយើងចឹងអូធ្វើបាបវាហ្នឹងណាដោយសារខ្នាញ់ពួកវាពេកនិយាយមែនឥឡូវមានកៃលីកាការវាស៊ីបាយចឹងទៅបងអូនវាមកតោងទៀមស៊ីដែរបើបានស៊ីទេគឺមនុស្សវាដាច់ខ្យល់ងាប់អញ្ចឹងទៅក៏ម៉ែប្រាប់តែចេះថាយើងជាបងហើយនៅខ្មែរគឺត្រូវតែមើលបងអូនត្រូវបញ្ចុកបាយបងអូនព្រោះវានិយាយតែចេះតែវាចង់ស៊ីស៊ីខ្លួនឯងបើបងអូនវាចង់ស៊ីស៊ីខ្លួនឯងទៅម៉ែថាអត់ទេហើយជាកូនខ្មែរត្រូវតែបងចេះមើលបងអូនអើវាចេះដែរណាបងប្អូនហើយមានកូនដំរីទឹកនេះអូចានឹងបានកតាបមកពីណាមកគឺស្ពាយចាកតាបចេះហាបងប្អូនព្រោះមើលឃើញព្រោះវាខ្មៅពេកហ៎ឥឡូវនេះអានេះកំពុងតែមានបញ្ហាសុខភាពមាត់ថ្មិញមាត់ថ្មិញមិនអំណោយផលបងប្អូនព្រោះវាអង្គើថ្មិញទឹកដោះហើយចុះវាតាណាទេវានៅតែមើលមកកញ្ចក់នឹងឯងហើយមានកែលីគេស៊ីទៀតព្រោះបងអូនគេលែងស៊ីចុះទៅគឺគេបានដៃគូគឺរៀបរាប់ពីរ៉ៃរ៉ាប់ព្រោះគេតំតែមកពីជួបឪគេបងប្អូនហើយបើម្នេះវិញកតាបជាប់កយំស្រែម៉ែវាដោះដល់ពេលដោះហើយមីនូទាយកទៀតអត់បានទេបងប្អូនគឺត្រូវតែឲ្យវាវិញចាំមិនថាបងប្អូនណារបស់មួយចែកគ្នាជាពីរលេងវាពិបាកណាស់ហើយម្នេះគឺគេរៀបរាប់ទៀតពីខ្សែជីវិតរបស់គេគេជួបពីបញ្ហាទុកលំបាកចឹងទៅថាទោះបីជាម្ហូបវាស៊ីមិនសូវឆ្ងាញ់តែវាទ្រាំស៊ីដើម្បីកំដររស់ដល់ពេលស៊ីហើយមិនតាន់បានប្រហែលនាទីបងប្អូនរាំច្រៀងពេញផ្ទះទៀតអូយមីកៃលាយមីកៃលីខ្ញុំចង់និយាយចឹងនិយាយពីថាដងសិល្បៈឲ្យមើលមុខអ្នកសិល្បៈលោកអើយបាទមានឡានវេទនាទេមកកញ្ចក់នោះគឺវា stress ព្រោះដោយសារថ្មិញវាអង្គើថ្មិញទឹកដោះនោះគឺវាបុកតោម្នាក់វាត្រូវការខ្វេះថ្មិញវាចេញមកហ្មងបើសិនបើថានេះវាចុកកាពះវាត្រូវការខ្វេះកាពះវាចេញមកក្រៅមកបាទវាអស់ចិត្តបងប្អូនចាវានៅស្ញញស្ញាយសាច់សាមានស្អាតទេលោកអើយអាមីឡានអើយមកដូចពួកបិសាចស៊ីសាច់មនុស្សគ្នាឯងអន្តថ្មិញហ្នឹងក៏បកកើតការវឹកវរពេញស្រុកពេញភូមិនេះយមែនហើយបើម្នេះវិញបងប្អូនចាគេយកកំប៉ុងទឹកដាក់ជាមួយនឹងឆ្កែសបាក់ដមិតឲ្យឆ្កែសបាក់ដមិតផឹកបងប្អូនហើយវាកាត់អីខេក្នុងខ្លួនអើយបើម្នេះវិញក៏កោះកាយរបស់សូមជូនវគ្គកូនភ្លក់បិសាចកំហូចខ្លួនជាបិសាចហើយ នៅខូចទៀតហត់ណាស់ថាមួយមួយញញវាយដំចំធាក់គ្នាផ្ទះទៅផ្ទះមកអូយដូចក្នុងរឿងភីអាមេរិកាំងភាពសិចស៊ីនិងភាពគូកញ្ជ្រោរបស់ពួកមីបិសាចប្រហែលអ្នកហ្នឹងគឺកាន់តែដុតររាទៅក្តៅទៅក្តៅទៅហើយអញ្ចឹងចង់ដឹងថាតើមានអ្វីដែលកើតឡើងខ្លះនៅក្នុងថ្ងៃដែលអាប់អួរដែលសែនមួម៉ៅហ្នឹងយកទៅមើលទាំងអស់គ្នាហ្នឹងគឺបង្កើននាំពួកមីភ្លុកបិសាចទៅដើរលេងនៅសួនច្បារមើលព្រៃព្រឹក្សាមើលអ្នកតាភ្នំអ្នកតាវត្តព្រោះអាមីឡាននិងមីកៃលីគេអត់នៅទេបងប្អូនចាមីនេះទាញអាតេះក្បត់ចោលមីនេះទាញអាតេះមកវិញនិយាយទៅបងប្អូនវានឹងពីរអ្នកហ្នឹងគឺស្មើដៃស្មើជើងគ្នាអូយអានេះអានេះពេញអត់គេឥឡូវសង្ស័ព្ទទៅចុចកណ្ដឹងផ្ទះគេទៀតបងប្អូនចាចុចលេខកូនឹងវាចេះតែចុចស្អីផ្ទះគេនឹងដើរចុចទៅពីពីចុចចុចចុចឡើងវាយគ្នាតពប់អត់ទេផ្ទះឪអញផ្ទះឪអញផ្ទះអញឪអញដូចតែគ្នាណាគាត់សាឡើងវិញអើមែនតាឪថ្ងៃគេដូចឪអញឪជុំគ្នាទៅអស់យើងទៅវិញតាំងឥឡូវវាអស់ចិត្តទេបងប្អូនវាមកចុចលេខកូផ្ទះគេទៀតនិយាយទៅឈូទៅឈូមកនេះតិចទៀតមីនេះទៅទៀតឡើយបងប្អូនចាស់វាយគ្នាទៅឡើយអូចាស់ដាក់គ្នាដេញគ្នាម្ដងទៀតអឺដាក់តានិយាយទៅពួកនេះធំឡើងគឺនាំពួកវាទៅប្រកួតម៉ារ៉ាតុងបើប៉កែរត់ម៉ងម៉ងហើយឡើងក៏ធ្វើមួយមួយបងប្អូនមកសាក់ក្បាលអូយដូចសបុកខ្មុំសាក់ក្បាលនោះដូចសបុកខ្មុំទៅមុខឲ្យដូចកតុំរុយទៅជើងទៅឲ្យដូចសត្វល្មាសចឹងទៅដៃវិញឲ្យដូចសត្វគីងកង់ទៅនឹងស្អីទៅអឺណៅវិញឲ្យដូចហេងនិយាយទៅបងប្អូនចាក់ដូចច្រើនពេកខ្ញុំអ្នកចូលសលេងនេះក៏ចង់វិលមុខនេះហើយបង្កើតការ review សាក់កូនគាត់ហ្នឹងហើយបង្កើតអូយដាច់ដាច់ដោះឆ្នោតឡើងស្អិតតាត់នោះលងហឹងអូយឥឡូវម៉ែវាចាប់ដាក់តែបងប្អូនចាប់ពីព្រោះទប់ជាមួយនឹងភាពសិចស៊ីរបស់វាជាប់ពេកបងប្អូនចាឥឡូវមកដល់ទីតាំងព្រោះថ្ងៃនេះគេមកលេងម៉ែខ្ញុំឥឡូវទាំងបងទាំងប្អូនទៅទាញផ្កាគេឲ្យកំតិចកំទីទ្រព្យសម្បត្តិរបស់អ្នកដតីឥឡូវវាឡើងទៅចំតិតនៅលើតងគេនោះទៀតអូយសាមាសាមពុទ្ធោខ្ញុំនិយាយមិនតែអូយសាហាវសាហាវណាស់នេះកូនស្រីទេបើកូនប្រុសទៀតដឹងអាម៉េចទៅគឺធំឡើងអាមីឡានទាំងអស់ឡើងផ្លោះអាគារផ្លោះអីឡើងលើដបូផ្ទះគេណាឥឡូវគេកើតការដាក់នៅក្នុងផ្ទះទៀតហើយបែរម៉ែវាទប់ជាប់បងប្អូនបើមិនចឹងទៅទប់មួយពួកមីនឹងអត់ជាប់ទេហើយដឹងគេសំណេះសំណាគេបន្លែងគ្នាអីហ្នឹងអូចាប់ពួកមីឯកសារសត្វនេះឥឡូវបងប្អូនគេមកជួបម៉ែខ្ញុំម៉ែចឹងឥឡូវម៉ែខ្ញុំពងបដាទៅលេងផ្ទះខ្ញុំចឹងបងប្អូនឆានតំណើក្តិតជាប់អាចអូទៅថែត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 ហ្នឹងអូចារត់ទៅទៅពួកមីមរែងកងវីអស់នេះនេះដល់អាម៉េចអាម៉ាពួកវាដូចស្រឡាញ់ដើមឈរស្រឡាញ់អត់ស្រឡាញ់អីនិយាយទៅជាតិមុនពួកនេះអ្នកធ្វើសំណាងឯងដឹងមិនជាតិនេះកើតមកដូចស្រឡាញ់អត់ស្រឡាញ់អីស្រឡាញ់ទ្វាស្រឡាញ់អ្វីដែលពាក់ព័ន្ធនឹងដែកចង់ធំឡើងធ្វើជាងផ្សារដែកខ្ញុំតែឥឡូវដើរចុចលេខកូដទៅពីទៅបងប្អូនចាគឺគេសបាយវឹកវរនឹងការចុចលេខកូដមនុស្សចុចខាងក្នុងមនុស្សចុចខាងក្រៅត្រេត្រេមកអូយហើយរហូតទៅវាយគ្នាទេពីអ្នកហ្នឹងបងប្អូនចាដឹងភ្លោះស្អីទេខ្ញុំនិយាយមែនណាហើយធំឡើងធំទៅបានប្តីបានអីចរិតមិនទៅមួយមួយឥឡូវ។